ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាហ្នឹងហើយជីវិតយើងណាកាលណាបើមានសេចក្តីសុខស្ងប់ជាទីពឹងខាងក្នុងណាយើងមិនទេទេទៅស្វែងរកសេចក្តីសុខពីខាងក្រៅណាហត់ហប់កអីទៅនោះទេទេទេឆ្លោះប្រកែកដំណើមគ្នាអីឡើយព្រោះមានសេចក្តីសុខជាទីពឹងខាងក្នុងដោយសេចក្តីស្ងប់ចិត្តគឺនៅដោយបេតិនិងបាមកជាហ្នឹងហើយអាសេចក្តីទុក្ខដែលជីវិតជាប់ទៅដោយអ្នកដតីជាប់ទៅដោយអវ័យអវ័យជារបស់ខាងក្រៅហ្នឹងហើយដល់ទៅរបស់នឹងប្រែប្រួលទៅបាត់បង់ទៅមិនទៀងទាត់ទៅត្រូវកើតទុក្ខសេចក្តីទុក្ខហ្នឹងក៏ត្រូវរសាយទៅដែរណាមកពីអីមកពីសេចក្តីទុក្ខហ្នឹងវាត្រូវពឹងជាមួយគ្នានឹងរបស់ដែលជាទីពេញចិត្តខាងក្រៅខាងក្រៅដូចជាត្រូវពឹងអ្នកដតីអីអីចឹងដែលខ្លួនឯងត្រូវផ្ញើសេចក្តីសុខជាមួយនឹងអ្នកដតីផ្ញើការរីករាយទៅកំឡាំងចិត្តអីអីក៏វានៅលើអ្នកដតីទៅចឹងទៅម្ល៉េះហើយវាមានពេលបាត់បង់ទឹកចិត្តវាមានការក្តៅក្រហាយស្ដាយចំពោះរបស់នេះរបស់នោះដែលបាត់បង់ទៅនឹងប្រែប្រួលទៅនឹងភ្លើងឆេះទឹកលិចចោរកម្មអីអីហ្នឹងវាមានសេចក្តីទុក្ខសេចក្តីទុក្ខទាំងអស់ហ្នឹងក៏ត្រូវរសាយទៅដែរហើយនឹងទៅស្ទុះស្ទេររសេចក្តីសុខពីក្នុងលោកនេះពីរបស់ខាងក្រៅខាងក្រៅហ្នឹងក៏ត្រូវថយទៅដែរគឺមកអំពីមានសេចក្តីសុខជាខាងក្នុងនេះនឹងឯងចឹងដូចតែថានឹករលឹកឃើញកាយកម្មបច្ចេកកម្មមโนកម្មដែលបានធ្វើត្រូវហើយនេះទៅគឺព្រះអង្គទ្រង់សម្ដែងថាឲ្យនៅដោយបេតិនិងបាមោជៈនៅដោយសេចក្តីសុខហ្នឹងនៅរហូតដល់ជាកម្មដ្ឋានចឹងបេតិបាមោជៈហ្នឹងជាអង្គរបស់សមាធិទេតើអង្គនៃប្រកម្មដ្ឋានណានឹងឯងដល់ចឹងគឺជាសេចក្តីសុខដែលប្រព្រឹត្តទៅជាទីពឹងទៅចឹងនៅក្នុងជីវិតហ្នឹងពុទ្ធបរិស័ទយើងបានអប់រំបានចម្រើននៅទីពឹងដែលជាខាងក្នុងនឹងឯងមានតែក្តីប្រាថ្នាអ្វីៗជាខាងក្រៅនឹងណាតិចតួចអីចឹងទៅគឺណាធ្វើជីវិតនឹងឯងដែលជាប់តាក់ទួងទៅនឹងបច្ច័យ4ជាប់តាក់ទួងទៅនឹងរបស់ខាងក្រៅនឹងប្រហែលនឹងកែវមួយចឹងទៅសូម្បីតែទឹកតិចក៏អាចដាក់កែវនឹងឲ្យពេញដែរប៉ុណ្ណាសំបីតែទឹកបន្តិចបន្តួចក៏អាចដាក់ឲ្យពេញក្នុងកែវនឹងដែរគេដែលថាបន្តិចបន្តួចហ្នឹងមកពីប្រៀបទៅនឹងទឹកសមុទ្រអាហ្នឹងទឹកមួយដបយើងហ្នឹងវាប្រៀបទៅនឹងទឹកសមុទ្រទោះជាអាដបធំប៉ុណ្ណាក៏រាប់ថាតិចណាក៏រាប់ថាតិចពីព្រោះទឹកសមុទ្រវាច្រើនណាស់យើងមិនអាចរាប់ប្រមាណសែនប្រមាណកោដលីត្ររាប់លីត្ររាប់ណាឡានដឹកអីអីទៅប្រមាណឡានអីអីទៅគឺយើងមិនអាចនឹងរាប់ទៅបានទេវាច្រើនក្រៃលែងណាស់ណាច្រើនណាស់ទឹកសមុទ្រហ្នឹងណាហ្នឹងឯងដូច្នេះគឺថាទឹកដបយើងនេះណាតិចមែនប៉ុន្តែចាក់ចូលក្នុងកែវវាពេញប៉ុន្តែទឹកសមុទ្រដែលច្រើនញាតិញោមគិតមើលច្រើនទេទឹកសមុទ្រប៉ុន្តែมันអាចធ្វើឲ្យមហាសមុទ្រហ្នឹងពេញទៅបានទេនឹងឯងសំបីតែតលេគង្គាយមនីមហៃអចរវតីសរភូជាដើមហ្នឹងហូរចូលមករហូតតាំងពីកើតមានសមុទ្រកើតមានទឹកភ្នំទឹកកករលាយទៅហូរទៅតលេគង្គាអីអីហ្នឹងគឺទឹកទីព្រៃហែមពៀនទឹកកកអីអីហ្នឹងរលាយហូរទៅហ្នឹងប៉ុណ្ណាហ្នឹងឯងហើយមើលមានពេញសមុទ្រហ្នឹងឯណាហ្នឹងឯងបានថាទឹកច្រើនដល់ម្លោះក៏មិនអាចថាឲ្យសមុទ្រហ្នឹងពេញក៏ប៉ុន្តែទឹកមួយកូនដបអាចឲ្យកែវពេញខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា